ូមចុច Subscribe, Like, សញ្ញារកបណ្ដឹងនិង Share ដើម្បីទទួលបានវីដេអូថ្មីទៀតសូមអរគុណសូមស្វាគមន៍មកកាន់ Channel សំអិញមានបង្រៀនគណិតវិទ្យាមេរៀននិងលំហាត់វិញ្ញាសាគណិតវិទ្យាតោះថ្ងៃនេះយើងចូលទៅកាន់លំហាត់បន្តទៀតអ្នកទាំងអស់គ្នាអញ្ចឹងហើយសូមអរគុណដល់បងប្អូននិងបងបងដែរសូមអភ័យទោសដែរអ្នកទាំងអស់គ្នាដែលវីដេអូខ្ញុំមិនបានចេញពី3ថ្ងៃនេះដោយសារតែយើងទាំងអស់គ្នាជួបប្រជុំបិណ្ឌអញ្ចឹងឥឡូវយើងចាប់ដើមរៀនបន្តទៀតអ្នកទាំងអស់គ្នាតោះអញ្ចឹងយើងចូលទៅកាន់លំហាត់គណនា limit ខាងក្រោមលំហាត់បន្តអញ្ចឹង1 limit នៃ x ខិតត្រសូននៃ sin 2x គុណឲ្យ sin 4x គុណឲ្យ sin 8x នៅលើ equip លំហាត់ទី2 limit នៃ x ខិតត្រសូននៃ sin equip x បូកឲ្យ sin equip 2x បូកឲ្យ sin equip 3x នៅលើ equip លំហាត់ទី3limit x ខិតត្រសូននៃ sin cube កតាអានឹងមកវាអ្នកទាំងអស់គ្នា sin ការ៉េ 4x នៅលើ x ស្វ័យគុណ5 1លំហាត់ទី4 limit នៃ x ខិតត្រសូននៃ sin x sin 2x sin 3x គុណឲ្យចុចចុចរហូតដល់ sin nx នៅលើ x ស្វ័យគុណ n លំហាត់ limit ទី5 limit នៃ x ខិតត្រសូននៃ sin តង់សង 2xបូកឲ្យតង់សង់ស៊ីន 4x នៅលើ x លំហាត់ទី6 limit នៃ x ខិតត្រសូននៃស៊ីន x បូកឲ្យស៊ីន 3x បូកឲ្យស៊ីន 5x នៅលើ x លំហាត់ទី7 limit x ខិតត្រសូននៃស៊ីនការ៉េ 3x គុណឲ្យស៊ីនគីប 2x នៅលើ x ស្វ័យគុណ5លំហាត់ទី8 limit x ខិតត្រសូននៃស៊ីនការ៉េស៊ីន 2x ស៊ីន 2x ស្វ័យគុណ3លំហាត់នៅលើ x ស្វ័យគុណ5 1លំហាត់ទី9 limit នៃ x ខិតត្រសូននៃ sin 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 x នៅលើ x លំហាត់ទី10 limit នៃ x ខិតត្រសូននៃតង់សង់គីប 2x គុណឲ្យ sin ការ៉េ 3x នៅលើ sin x ស្វ័យគុណ5តោះអញ្ចឹងយើងទៅធ្វើចម្លើយទាំងអស់គ្នាអ្នកទាំងអស់គ្នាហើយសូមអភ័យទៅសូមអភ័យទោសដល់អ្នកទាំងអស់គ្នាដែរដែលវីដេអូខ្ញុំបានចេញដោយសារជំបិនអញ្ចឹងតោះយើងទៅធ្វើចម្លើយទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាពេលជំបិនហើយដឹងថាសប្បាយហើយអ្នកទាំងអស់គ្នាអញ្ចឹងយើងតោះអញ្ចឹងយើងទុករឿងសប្បាយមកឡែកទៅទៅឥឡូវយើងចូលទៅសិក្សាលំហាត់ជើងបន្តទៀតអ្នកទាំងអស់គ្នាព្រោះការសប្បាយរបស់យើងផុតទៅអស់ហើយអញ្ចឹងយើងគិតរឿងមេរៀនរៀនសូត្រវិញអ្នកទាំងអស់គ្នាតោះអញ្ចឹងចម្លើយអញ្ចឹងចម្លើយទី1យើងលំហាត់ទី1យើង limit នៃ x ខិតត្រសូននៃ sin 2x គុណឲ្យ sin 4x គុណឲ្យ sin 8x នៅលើ equip អញ្ចឹង limit នេះដោយសារតែយើងមាន sin ស្រាប់ហើយចាក់ sin ទាំងអស់គ្នាអញ្ចឹងយើងដោយសារយើងមានស៊ីនម៉ានស៊ីន 2x អញ្ចឹងយើងចែក 2x គុណនឹង 2x តែដោយសារតែភាគបាយយើងមាន equip ហើយអ្នកទាំងអស់គ្នាអញ្ចឹងយើងគ្រាន់តែដាច់វាមួយមួយមកដោយសារតែម៉ានទីគុណយើងដាច់ x គុណ x 3ដងមកអ្នកទាំងអស់គ្នាដោយសារតែយើងមានម៉ានស៊ីនយើងមាន3ដងដែរស៊ីន 2x ស៊ីន 4x និងស៊ីន 8x អញ្ចឹងយើងត្រូវដាច់មកយើងសេបានស៊ីន 2x នៅលើ x គុណឲ្យស៊ីន 4x នៅលើ x
កូនឲ្យសិន 8x នៅលើ x ឃើញទេទាំងអស់គ្នាអញ្ចឹងសាតានេះមិនមានគុណមិនមានគុណ2អញ្ចឹងយើងគុណយើងចែក2គុណនឹង2អានេះបើមានគុណមិនមានគុណ4អញ្ចឹងយើងចែកនឹង4គុណនឹង4អញ្ចឹងនេះមានគុណមិនមានគុណ8អញ្ចឹងយើងចែក8គុណនឹង8អញ្ចឹងយើងបាននេះស្មើនេះអញ្ចឹងស្មើលីមីត x ខត្រូសូននេះស៊ីន 2x បើយើងចែក 2x ដោយសារតែភាគបែកគឺមាន x គីមអញ្ចឹងយើងចែកវាអ្នកមកទូមកយើងសារតែទូទី1យើងមានស៊ីន 2x អញ្ចឹងយើងត្រូវចែក 2x គុណនឹង2ដោយសារតែយើងមាន x ហើយភាគបែកយើងមាន x គីមអញ្ចឹងយើងមាន x មាន x គីមអញ្ចឹងយើងត្រូវចែកវាអ្នកមកទូមកអញ្ចឹងស៊ីន1មាន x 1ស៊ីន1មាន x 1ទៀតស៊ីន1ទៀតមាន x 1ទៀតយល់ទេអ្នកទាំងគ្នាអញ្ចឹងដែលសារតែយើងស៊ីន 2x អញ្ចឹងយើងនៅខ្វះមេគុណមិនមេគុណ2អញ្ចឹងយើងចែក2គុណនឹង2គុណឲ្យស៊ីន 4x អញ្ចឹងយើងមាន x ហើយប្របាយយើងមាន x ហើយអញ្ចឹងយើងខ្វះមិនមេគុណ4អញ្ចឹងមកខ្វះ4យើងចែក4គុណនឹង4គុណឲ្យស៊ីននៃ 8x នៅលើអញ្ចឹងយើងមាន x ហើយប្របាយយើងគុណ8មកយើងចែក8គុណនឹង8វិញយល់ទេអ្នកទាំងគ្នាឃើញទេរួចហើយរូបមុនយើងលីមីតនៃ x ខត្រូសូននេះស៊ីន x លើ x ស្មើ1អញ្ចឹងបើវាស៊ីន 2x នៅលើ 2x វាស្មើ1ដែរអញ្ចឹងស៊ីន 4x នៅលើ 4x ក៏ស្មើ1ហើយស៊ីន 8x នៅលើ 8x ក៏ស្មើ1ដែរអ្នកនរគ្នាកន្លែងហ្នឹងអញ្ចឹងយើងបានសរចម្លើយយើងសរ2អានេះវា1 1គុណនឹង2គុណឲ្យ1គុណនឹង4គុណនឹង1គុណនឹង8អញ្ចឹងយើងបាន2គុណនឹង4គុណនឹង8នេះអញ្ចឹងស្មើ2គុណនឹង4គុណនឹង8អញ្ចឹងយើងគុណមកឃើញមិនអានេះគុណមក2គុណនឹង4បាន8ដង64យល់ទេអ្នកទាំងអស់គ្នាអញ្ចឹងលីមីតទី1យើងចម្លើយឃើញ64តោះអញ្ចឹងយើងទៅធ្វើលីមីតទី2លីមីតទី2យើងលីមីត x ខត្រូសូននៃស៊ីនគីប x បូកឲ្យស៊ីនគីប 2x បូកឲ្យស៊ីនគីប 3x នៅលើ x គុណ3អញ្ចឹងដោយសារតានេះយើងគិតមើលណាអញ្ចឹងមន្តធីបូកពេលយើងផ្ដាច់វាអញ្ចឹងវា x គីបត្រាយទៅអ្នកទាំងអស់គ្នាតែមន្តធីគុណដោយសារយើងចែក x អ្នកមួយមកយើងគុណចូលវិញកន្លែងយើងគុណចូលវិញស្មើ x គីបវិញនេះអ្នកនរគ្នាកន្លែងហ្នឹងតែមន្តធីបូកនេះមន្តធីបូកឃើញទេយើងមានជក់បូកវិញមានជក់គុណដូចលំហាត់ទី1យើងទេអ្នកនរគ្នាអញ្ចឹងដោយសារយើងជក់បូកអញ្ចឹងយើងប្រាច់មកទូមកយើងបាននេះអ្នកនរគ្នាអញ្ចឹងយើងបាននេះស្មើលីមីត x ខត្រូសូនយើងប្រាច់ទូសិនមក sin គីប x នៅលើ x គីបបូកឲ្យ sin គីប 2x នៅលើ x គីបបូកឲ្យ sin គីប 3x នៅលើ x គីបដែរឬហេតុបានយើងចាប់ដើមចែកដោយសារតានេះយើងគ្រប់ហើយនេះ sin គីប x នៅលើ x គីបអានឹងវាគុណ1 1អញ្ចឹងគ្រប់របស់វាហើយអញ្ចឹងយើងមានធ្វើអីទៀតទេទុកវាសិនចំណែកឯទូទី2នេះយើងមានមក sin គីប 2x អញ្ចឹងមានគុណលើមក2អញ្ចឹងយើងត្រូវដោយសារគីបនេះអញ្ចឹងយើងត្រូវឲ្យកន្លែងហ្នឹងមកវា2ត្រូវឲ្យចែកនឹង 2x អូគីបតែដោយសារតែធ្វើបាយយើងមានx គីបហើយអញ្ចឹងនេះខ្វះមិនខ្វះ2គីបយល់ទេអញ្ចឹងយើងគុណនឹងយើងចែកនឹង2ស្វ័យគុណ3យើងត្រូវគុណ2ស្វ័យគុណ3ចំណែកឯទូទី3យើងនេះដោយសារតែយើងមានមកមាន x គីបដូចគ្នាដែរតែភាគយកយើងគឺ sin 3x អញ្ចឹងយើងខ្វះមិនខ្វះមួយគុណ3 3មិន3គីបយល់ទេអ្នកទាំងអស់គ្នាដោយសារតែ 3xo គីបអញ្ចឹងយើងមាន x គីបហើយនៅខ្វះ3គីបអញ្ចឹងយើងមកយើងគុណយើងចែកនឹង3គីបយើងត្រូវគុណនឹង3គីបដែរ3គីបមាន3ស្វ័យគុណ3អ្នកទាំងអស់គ្នាយល់ទេអញ្ចឹងយើងធ្វើចាអញ្ចឹងយើងអានេះទុកត្រាយមកយើងទី2នេះអញ
ជាបាននេះអញ្ចឹងស្មើលីមីត x ត្រសូននៃ sin 3x នៅលើ x គីបបូកឲ្យ sin 3 sin ស្វ័យគុណ sin ស្វ័យគុណ 3 2x អានេះ sin ស្វ័យគុណ3អ្នកនរគ្នាអានេះស្វ័យ sin ស្វ័យគុណ3 2x នៅលើ 2xo គីបឃើញទេអញ្ចឹងយើងគុណយើងចៃនឹង2ស្វ័យគុណ3យើងគុណនឹង2ស្វ័យគុណ3ឃើញទេដើម្បីឲ្យយើងលីមីតយើងស្មើ1ប៉ុណ្ណឹងម្ដុំនឹងស្មើ1ឃើញទេអ្នកនរគ្នាចំណែកនេះក៏ចឹងដែរយើងត្រូវចែកនឹង x គីបចែកនឹង3គីបអញ្ចឹងបើយើងចែក3គីបយើងត្រូវគុណនឹង3គីបដែរឃើញទេហើយsin 3 sin ស្វ័យគុណ3 3x នៅលើ 3xo គីបទៅស្មើ1ឃើញទេអ្នកនរគ្នាអញ្ចឹងយើងបាននេះអញ្ចឹងយើងសល់កន្លែងនេះអានស្មើ1នេះ sin គីបនៅលើ x នេះស្មើ1អានេះស្មើម៉ាត់មក2ស្វ័យគុណ3អានេះម៉ាត់មក3ស្វ័យគុណ3ឃើញទេអញ្ចឹងយើងបាន1បូកឲ្យ2ស្វ័យគុណ3បូកឲ្យ3ស្វ័យគុណ3នេះបានចម្លើយយើងបាន1បូកឲ្យ2ស្វ័យគុណ3បូកឲ្យ3ស្វ័យគុណ3អញ្ចឹងយើងធ្វើម៉ាត់ទី2ស្វ័យគុណ3ស្មើម៉ាត់18ហើយ3ស្វ័យគុណ3ស្មើ27ណាអញ្ចឹងយើងបូកចូលគ្នាចម្លើយយើងស្មើ36ឃើញទេបងប្អូនគ្នាតោះអញ្ចឹងយើងចូលទៅកាន់លីមីតទី3លីមីតទី3យើងលីមីតនៃ x កត្រសូននៃ sin គីបនៃ sin ការ៉េ 4x នៅលើ x ស្វ័យគុណ6អញ្ចឹងលីមីតនេះគឺ0ទៅ0ត្រាយតែអ្នកនរគ្នាអញ្ចឹងដោយសារតែយើងនេះយើងមើលដោយសារយើងមើលភ្នាក់ងារយើងសិនមកភ្នាក់ងារយើងមាន sin ប៉ុន្មាននេះយើងមើលកន្លែងមុំវាណា sin ការ៉េ 4x នេះតែដោយសារអីគេវាគីបនេះឃើញទេស្វ័យគុណ3នេះកន្លែង sin ស្វ័យគុណ3 sin នៃការ៉េ 4x អញ្ចឹងយើងត្រូវគុណប៉ុន្មានយើងត្រូវយើងត្រូវចែកសិនអ្នកនរគ្នាយើងចែកមកអញ្ចឹងយើងត្រូវចែកនឹង sin ការ៉េ 4xo គីបអញ្ចឹងបើយើងចែក sin ការ៉េ 4xo គីបយើងត្រូវគុណនឹង sin ការ៉េ 4xo គីបឃើញទេអ្នកនរគ្នានេះជិះបាននេះអញ្ចឹងស្មើលីមីត x ត្រសូននេះ sin គីប sin ការ៉េ 4x នៅលើអានេះយើង x ស្វ័យគុណ6ទុកត្រាយអញ្ចឹងបើយើងចែកនឹង sin ការ៉េ 4xo គីបយើងត្រូវគុណនឹង sin ការ៉េ 4xo គីបវិញហើយរូបមន្តយើងលីមីត x ក្រសូន sin ការ៉េ sin គីបនៃកតា sin ការ៉េ 4x នៅលើ sin ការ៉េ 4xo គីបនេះស្មើ1ហើយអញ្ចឹងយើងនៅសល់តែភាគយើងនៅសល់ភាគយើងនៅសល់ sin ការ៉េ 4xo គីបអញ្ចឹងយើងមើលភាគយើងយើងសស៊ីនការ៉េ 4xo គីបនេះហើយភាគបាយយើងទៅសx ស្វ័យគុណ6ហើយកន្លែងស៊ីនការ៉េ 4xo គីបនេះយើង3នេះយើងគុណនឹង2មកយើងលើកយកមកចូលក្នុងក៏បានដែរអ្នកនរគ្នាយើងគុណមកបានស៊ីន6ស៊ីនស្វ័យគុណ6 4 x នៅលើ x ស្វ័យគុណ6ឃើញទេអ្នកនរគ្នានេះយើងបានស៊ីនស្វ័យគុណ6 4x នៅលើ x ស្វ័យគុណ5 1ឃើញទេអ្នកនរគ្នាកន្លែងនេះតែសារតែ3នេះយើងលើកមកគុណនឹង2មកបាន6រួចហើយយើងមើលទៀតអញ្ចឹងយើងត្រូវចែកប្រមាណទៀតឯនេះម្ដងកន្លែងនេះអ្នកនរគ្នាអញ្ចឹងយើងត្រូវចែកនឹង 4x ស្វ័យគុណ6តែតែសារយើងមាន x ស្វ័យគុណ6ហើយយើងចែកប្រមាណយើងចែកតា4ស្វ័យគុណ6បានហើយអញ្ចឹងបើចែកនឹង4ស្វ័យគុណ6យើងត្រូវគុណនឹង4ស្វ័យគុណ6ដែរយល់ទេអ្នកនរគ្នាចឹងបាននេះអញ្ចឹងបើយើងចែកនឹងហើយ4ស្វ័យ4ស្វ័យគុណ6គុណនឹង x ស្វ័យគុណ6យើងអាចចូលគ្នាមកបានភាគបាយយើងបាន 4x ស្វ័យគុណ5 1ឃើញទេអញ្ចឹងបើយើងចែក4ស្វ័យគុណ6យើងត្រូវគុណនឹង4ស្វ័យគុណ6ដែរ
វិញណាអ្នកនរហើយលីមីន x ខត្រ0នៃស៊ីន41 4x លើ 4x 46ស្មើ1អញ្ចឹងយើងសល់ម៉ាត់ជាងនៅសល់តែ4 46ហើយ4 46ស្មើម៉ាត់អ្នកនរមិនចាំទេស្មើនេះស្មើ4096វិញណាអ្នកនរយើងបាច់គេអស់អញ្ចឹងមកអ្នកនរទេទេអញ្ចឹងយើងទៅបន្តលំហាត់ទី4 limit នេះ limit ទី4យើង limit x ខត្រ0នៃ sin x sin 2x sin 3x គុណឲ្យចុចចុចរហូតដល់ sin n x វិញអ្នកនរគ្នានៅលើ x sec n អញ្ចឹង limit ហ្នឹងដូចជា limit ទី1ត្រែអញ្ចឹងយើងប្រាច់វាមកទូមកទូតែ x យើងវាត្រូវប្រាច់មកទូវិញយើងបាននេះបានចេះអ្នកនរគ្នាបាន x sec n 1 ទេ x គុណនឹង x គុណ x គុណ x ចឹងគឺគុណរហូតដល់ចុចតិចដែរចឹងវាបាន x គុណ n គេសេរួមវាអ្នកនរគ្នាទេចឹងយើងមកយកប្រាច់សិនមកនេះតែប្រាច់ប្រាច់ជាមន្តីគុណអ្នកនរគ្នាយល់ទេកន្លែងនេះចឹងស្មើ limit x ខត្រ0នៃ sin x នៅលើ x យល់ទេព្រោះ x ចឹងវា x គុណ n ចឹង x គុណអានេះកន្លែងនេះមាន x ច្រើនទៀតចឹងគឺវាបាន x គុណ n យល់ទេអ្នកនរគ្នាកន្លែងនេះចឹងបាន sin x នៅលើ x គុណឲ្យ sin 2x នៅលើ xគុណឲ្យចុចចុចរហូតអាហ្នឹងមានន័យថា sin 3x នៅលើ x sin 4x លើ x តែគេមិនអត់ស្អីវាច្រើនទូយល់ទេអ្នកនរគ្នារហូតដល់ n ទូរហូតគុណឲ្យ sin នៃ nx នៅលើ x ដែរយល់ទេរួចហើយហើយអា x ស្វែងគុណ n យើងផ្ដាច់មកបានប៉ុណ្ណេះបាន x គុណឲ្យចុចចុចរហូតដល់គុណឲ្យ x ទៀតអញ្ចឹងយើងសេរួមទៅបាន x ស្វែងគុណ n យល់ទេអ្នកនរគ្នារួចហើយយើងមើលនេះអញ្ចឹងយើងមើលទូទី1យើងនេះទូទី1យើងសាតែយើងមានម៉ាស៊ីន x នៅលើ x យើងគ្រប់ហើយយើងមានចែកទៀតទេចំណែកឯទូទី2យើងមានស៊ីន 2x នៅលើ x អញ្ចឹងយើងត្រូវចែកបានចែកទាំង2យើងគុណនឹង2ដែរឃើញទេឲ្យវាបាន 2x ដែរបាយយើងឃើញទេណាអត់មានការ៉េទេសងស្វ័យគុណធម្មតាគឺ1ដោយសារតែ1អញ្ចឹងយើងចែកទាំង2គុណនឹង2ចំណែកអានេះមិនមែនអានេះដោយសារតែយើងមានម៉ានេះមាន n នេះអញ្ចឹងយើងចែក n គុណនឹង nតែសារវាមិន nx អញ្ចឹងយើងមាន x ហើយអញ្ចឹងយើងខ្វះ n យើងគុណនឹងហើយយើងចែក n គុណនឹង n វិញអញ្ចឹងវាបានចុងក្រោយនេះយើងបានមកស្មើនេះស្អីចឹងមកអ្នកនរគ្នាអញ្ចឹងស្មើ limit x ខត្រ0នៃ sin x លើ x អានឹងគ្រប់របស់វាគុណឲ្យ sin 2x លើ 2x គុណនឹង2ឃើញទេតែសារតែវាខ្វះវាចែក2ត្រូវគុណនឹង2វិញគុណឲ្យអានឹងមានន័យថា sin 3x នៅលើ 3x គុណនឹង3ចឹងអ្នកនរគ្នាវាចុចចុចតាគេសេទៅវាច្រើនទូយើងអសេច្រើនណាស់យើងមិនអសេទេយើងអសេជាចុចចុចវិញយល់ទេអ្នកនរគ្នាគុណឲ្យ sin នៃ nx នៅលើយើងចែកនឹង n យើងគុណនឹង n យល់ទេសប្បាយយើងអញ្ចឹងយើងបានចុងក្រោយអានេះស្មើម៉ាត់ limit x ខត្រ0 sin x លើ x ស្មើ1អានេះស្មើម៉ាត់ sin 2x នៅលើ 2x ស្មើ1អានេះ2របស់វាត្រាយអញ្ចឹង1គុណ2 2គុណឲ្យម៉ាត់ទៀតគុណ3គុណ4យល់ទេវាចែកទៅតរហូតដល់គុណឲ្យ n យើងនេះដោយសារ sin nx នៅលើ nx ស្មើ1យល់ទេអ្នកនរគ្នាអញ្ចឹងយើងបាននេះអញ្ចឹងយើងបាន1គុណ2គុណ3គុណឲ្យចុចចុចរហូតដល់គុណ n យល់ទេអញ្ចឹងហើយយើងមានចាំនេះអ្នកនរគ្នា1គុណ2គុណ3គុណឲ្យចុចចុចរហូតគុណ n ហ្នឹងស្មើអីគេវាស្មើនឹង n ផាតូយ៉េយល់ទេអ្នកនរគ្នាស្មើ n ផាតូយ៉េអញ្ចឹងបើ1គុណ2គុណ3ស្មើ3ផាតូយ៉េចឹងបើវាគុណដល់ n វាបាន n ផាតូយ៉េពេលនេះអ្នកនរគ្នាខ្លាញ់គូចង់ចាំដែរអ្នកនរគ្នាអានឹងរបៀបធ្វើដើម្បីដោះស្រាយលីមីតហ្នឹងបើអ្នកនរគ្នាមិនដាច់ជួបដឹងថាលំបាកហើយសម្រាប់អ្នកនរគ្នាអត់ដាច់ឃើញពេលនេះអ្នកនរគ្នាតោះចឹងយើងចូលលីមីតទី5
លីមីតទី5យើងលីមីតនៃ x ខត្រសូននៃស៊ីនតង់សង 2x បូកឲ្យតង់សង់ស៊ីន 4x នៅលើ x អញ្ចឹងដោយសារតែយើងមើលទៀតយើងផ្ដាច់ទូមកដោយសារមន្តិបូកវាបែកវាផ្ដាច់ទូមកវាបែកវាប្រហែលដាក់ប៉ុណ្្នឹងវិញគ្រាន់តែយើងផ្ដាច់ភកយកវាទេអ្នកនរគ្នាវាបែកមិនដាក់ប៉ុណ្្នឹងវិញមកអញ្ចឹងផ្ដាច់សិនមកនេះជិះបានណាអញ្ចឹងយើងតោះអញ្ចឹងយើងចូលទៅកាន់លីមីតបន្តទៀតអ្នកនរគ្នាលីមីតទី5លីមីតទី5យើងលីមីតនៃ x ខត្រសូននៃស៊ីនតង់សង 2x បូកឲ្យតង់សង់ស៊ីន4បូកឲ្យតង់សង់ស៊ីន 4x នៅលើ x អញ្ចឹងយើងផ្ដាច់ទូភកយកយើងមកយើងផ្ដាច់ទូភកយកដោយភកបែករកសារត្រាយមកភកបែកយើងមិនប៉ុណ្្នឹងត្រាយព្រោះយើងផ្ដាច់ទូភកយកយើងអ្នកនរគ្នាឃើញទេតែស្ថានទេយើងចែកសិនមកនេះយើងមើលភកយកចឹងសិនតែសារយើងអីគេភកយកយើងមានស៊ីនមិនតង់សង់ 2x អញ្ចឹងយើងចែកនឹងមកយើងចែកឲ្យអាយើងចែកតង់សង់ 2x យើងគុណនឹងតង់សង់ 2x ចំណែកអានេះរូបមុនតង់សង់ក៏ដូចគ្នាដែរអ្នកនរគ្នារូបមុនតង់សង់ទាញមកពីស៊ីនណាអ្នកនរគ្នាអញ្ចឹងលីមីតនៃ x ក៏ត្រូវសូននៃតង់សង់ x នៅលើ x ស្មើ1ដែរឃើញទេអ្នកនរគ្នាតង់សង់ x នៅលើ x ស្មើ1ដែរអញ្ចឹងបើវាស្វ័យគុណតង់សង់ស្វ័យគុណ n x នៅលើ x ស្វ័យគុណ n ក៏ស្មើ1ដែរអានឹងលីមីតត្រូវសូនអញ្ចឹងយើងដើរមកអញ្ចឹងយើងអានេះចឹងយើងចែកនឹងបានតង់សង់ 2x អញ្ចឹងបើចែកតង់សង់ 2x យើងគុណនឹងតង់សង់ 2x ចំណែកនេះអានេះយើងចែកបានចែកស៊ីន 4x យើងគុណនឹងស៊ីន 4x នេះយើងបានអ្នកនរគ្នាអញ្ចឹងស្មើលីមីតនៃ x ក៏ត្រូវសូននៃស៊ីនតង់សង់ 2x អញ្ចឹងយើងចែកតង់សង់ 2x មកយើងគុណនឹងតង់សង់ 2x បូកឲ្យតង់សង់ស៊ីន 4x យើងចែកនឹងស៊ីន 4x យើងគុណនឹងស៊ីន 4x ឃើញទេអ្នកនរគ្នាអញ្ចឹងយើងហើយអាលីមីតនៃ x ក៏ត្រូវសូនតង់ស៊ីននៃតង់សង់ 2x នៅលើតង់សង់ 2x ស្មើ1អានេះគឺចឹងដែរតង់សង់ស៊ីន 4x នៅលើស៊ីន 4x ស្មើ1ដែរអញ្ចឹងយើងសរសតើសង់សង់ 2x បូកឲ្យស៊ីន 4x នៅលើ x នេះយើងបាននេះអសប៉ុណ្្នឹងអ្នកនរគ្នារួចហើយយើងប្រាច់ទូមួយមួយមកអ្នកនរគ្នាអញ្ចឹងយើងប្រាច់ទូវាមួយមួយមកអញ្ចឹងយើងប្រាច់យើងអាចជាប្រាច់ទូមកយើងបានតង់សង់ 2x នៅលើ x បូកឲ្យស៊ីន 4x នៅលើ x នេះយើងសេមកហើយទៅយើងចែកមកនេះយើងអាចមកបានប៉ុណ្ណឹងតង់សង់ 2x នៅលើ x បូកឲ្យតង់សង់បូកឲ្យស៊ីន 4x នៅលើ x ហើយទៅដោយសារតែតង់សង់យើងមានបានមានគុណ2អញ្ចឹងយើងចែកនឹង2យើងត្រូវគុណនឹង2នេះទេអ្នកនរគ្នាអញ្ចឹងដោយសារតង់សង់យើង2អញ្ចឹងយើងត្រូវចែកនឹង2គុណនឹង2បូកឲ្យស៊ីននៃ 4x អញ្ចឹងមានគុណលើបាន4ដោយសារតែយើងមាន x ហើយប្របាយយើងអញ្ចឹងយើងត្រូវចែកនឹង4គុណនឹង4យល់ទេអ្នកនរគ្នាកន្លែងហ្នឹងរួចហើយនេះលីមីតនៃ x ក៏ត្រូវសូននៃតង់សង់ 2x នៅលើ 2x ស្មើ1ចំណែកនេះលីមីតនៃ x ក៏ត្រូវសូនស៊ីន 4x នៅលើ 4x ស្មើ1ដែរអញ្ចឹងយើងសមបានសល់2បូក4នេះយើងសល់2បូក4អញ្ចឹងចម្លើយយើងឃើញ6 2បូក4ស្មើ6អ្នកនរគ្នាចាអញ្ចឹងយើងចូលទៅកាន់បន្តទៀតចំពោះលីមីតទី6យើងលីមីតនៃx ក៏ត្រូវសូននៃស៊ីន x បូកឲ្យតង់សង់ 3x បូកឲ្យស៊ីន 5x អញ្ចឹងយើងប្រាច់ទូនីមួយៗមកអ្នកនរគ្នានៅលើ x អញ្ចឹងយើងប្រាច់មកទូមកយើងបាននេះស៊ីន x នៅលើ x បូកឲ្យស៊ីន 3x លើ x បូកឲ្យស៊ីន 5x នៅលើ x អញ្ចឹងយើងបាននេះយើងប្រាច់វាសិនមកអ្នកនរគ្នាដោយដោយសារតែយើងប្រាច់ភាគយកយើងដោយភាគបាយយើងត្រាយតែអត់មានប្រាច់ព្រូទេអ្នកនរគ្នាតែមន្តីគុណអានឹងប្រាច់ព្រូយល់ទេអ្នកនរគ្នាមន្តីបូកអានឹងអាចប្រើព្រូទេក៏បាយយើងស្អែឃើញទេអញ្ចឹងស្មើលីមីតនៃ x ក៏ត្រូវសូននៃស៊ីន x លើ x បូកឲ្យ
sin 3x នៅលើ x បូកឲ្យ sin 5x នៅលើ x រួចហើយយើងមើលអញ្ចឹងអានេះដែលសារតាទូទី1យើងមាន sin x នៅលើ x គ្រប់របស់វាហើយ limit យើងកាត់ត្រូវ0ស្មើ1ចំណែកនេះ limit x កាត់ត្រូវ0នៃ sin 3x នៅលើ x យើងខ្វះប៉ុន្មានខ្វះ3អញ្ចឹងខ្វះ3យើងចាញ់3គុណនឹង3ស្របយើងបូកឲ្យតង់សងបូកឲ្យ sin 5x នៅលើអញ្ចឹងខ្វះប៉ុន្មានខ្វះ5អញ្ចឹងយើងចាញ់5គុណនឹង5ឃើញទេដើម្បីឲ្យចូលរូបមន្តស្មើ1ឃើញទេបងប្អូនអញ្ចឹងបាននេះយើងស្មើស្មើ limit នៃ x កាត់ត្រូវ0នៃ sin x នៅលើ x បូកឲ្យ sin 3x នៅលើ3គុណនឹង3លើ 3x គុណនឹង3បូកឲ្យ sin 5x នៅលើ 5x គុណនឹង5ឃើញទេដោយសារយើងចែកវាទៅយើងគុណនឹងប៉ុណ្ណឹងវិញរួចហើយ limit យើងស្មើប៉ុន្មានឯងស្មើ1អានេះមកដុំនឹងស្មើ1ហើយនេះក៏ស្មើ1ដែរអញ្ចឹងយើងស្មើប៉ុន្មានស1បូក3បូក5នេះគឺបាន1បូក3បូក5ចឹងស្មើ9ឃើញទេអ្នកនរគ្នាហើយតោះហើយចំណែកឯលំហាត់ទី7ដល់លំហាត់ limit យើងទី7ដល់ទី10ទុកប្រតិបត្តិសម្រាប់បងប្អូនទី12ដល់ស្រ័យហើយសូមបងប្អូនអរគ្នាប្រឡងជួបទី12ហើយកុំភ្លេចជួយចុច subscribe និង share ផងអ្នកនរគ្នាសូមអរគុណហើយសូមអភ័យទោសរកកំហុសឆ្គងកន្លែងណាដែលខ្ញុំនិយាយខុសឬនិយាយទៅវារៀងមិនសូវច្បាស់សូមអភ័យទោសផងអ្នកនរគ្នាហើយចំណែកឯលំហាត់ទី7លំហាត់ទី10នេះខ្ញុំប្រាប់ចម្លើយដល់អ្នកនរគ្នាហើយសម្រាប់អ្នកនរគ្នាដោះស្រាយនេះហើយសូមអរគុណដែរនេះចឹងចម្លើយទី7ទី10មានចម្លើយឲ្យអ្នកនរគ្នាចម្លើយ limit ទី7យើងឃើញ72ចំណែក limit ទី8យើងចម្លើយឃើញ4 limit ទី9ចម្លើយឃើញ1 limit ទី10ចម្លើយឃើញ72ដែរអ្នកនរគ្នាហើយសូមអរគុណដល់អ្នកនរគ្នាតាមដានវីដេអូខ្ញុំជារៀងរាល់ថ្ងៃហើយសូមអភ័យទោសរកកំហុសឆ្គងកន្លែងណាដែលខ្ញុំនិយាយខុសឬនិយាយអត់ច្បាស់សូមអរគុណសូមចុច subscribe like សញ្ញារូបដំណឹងនិង share ដើម្បីទទួលបានវីដេអូថ្មីទៀតសូមអរគុណ